ពលរដ្ឋរស់នៅតាមសហគមន៍មានទំនាស់ដីធ្លីជាច្រើននៅខេត្តព្រះសីហនុផ្ញើសារព្រមានលោកគួរចម្រើនអភិបាលខេត្តព្រះសីហនុបច្ចុប្បន្នថាសូមកុំចាត់ទុកពួកគាត់ជាសត្រូវនិងចោទពួកគាត់ថាជាជនអនាធិបតេយ្យចូលទន្ទ្រានកាន់កាប់ដីរដ្ឋឬដីឯកជនមានម្ចាស់កម្មសិទ្ធិដោយខុសច្បាប់តទៅទៀតក្រុមអ្នកភូមិនិយាយថាដីធ្លីដែលពួកគាត់រស់នៅនឹងអាស្រ័យផលមានអាយុកាលច្រើនឆ្នាំនិងស្របតាមច្បាប់ភូមិបាលត្រឹមត្រូវពលរដ្ឋនៅតាមសហគមន៍មានទំនាស់ដីធ្លីភាគច្រើនបានរិះគន់ចំពោះសកម្មភាពដឹកនាំរបស់លោកគួរចម្រើនថាមិនសមជាឋានៈដឹកនាំខេត្តឬជាម៉ៃជាឪដែលជាទីពឹងរបស់ប្រជាពលរដ្ឋក្នុងមូលដ្ឋាននេះទេដោយសារតែកន្លងមកអភិបាលខេត្តរូបនេះតែងតែប្រើអេរយាបថច្រឡំខាងឬគំរោះគំរើយនឹងបដិសេធមិនជួបជាមួយនឹងប្រជាពលរដ្ឋដែលស្នើសុំជួបឲ្យជួយដោះស្រាយវិវាទដីធ្លីជូនពួកគាត់ជាបន្តបន្ទាប់កន្លងមកនោះទេក្រុមប្រជាពលរដ្ឋអះអាងថាចាប់តាំងពីលោកគួរចម្រើនបានផ្លាស់មកដឹកនាំជាអភិបាលខេត្តព្រះសីហនុជិត2ឆ្នាំកន្លងមកនេះគឺភាគតិចណាស់ដែលអភិបាលរូបនេះទទួលជួបជាមួយនឹងពលរដ្ឋដែលស្នើសុំជួបឲ្យជួយអន្តរាគមន៍លើវិវាទដីធ្លីប៉ុន្តែបើទទួលជួបវិញគឺលោកគួរចម្រើនមិនបានស្ដាប់សំណើឬការបញ្ចេញមតិយោបល់របស់ពលរដ្ឋនោះទេហើយតែងតែប្រើភាសាស្ដីបន្ទោសទៅលើពលរដ្ឋឬចាត់ទុកពលរដ្ឋដែលស្វែងរកការជួយអន្តរាគមន៍លើករណីវិវាទដីធ្លីថាជាក្រុមជនអនាធិបតេយ្យដែលដើរធ្វើសកម្មភាពទន្ទ្រានយកដីរដ្ឋឬដីឯកជនដែលខុសច្បាប់ទៅវិញពលរដ្ឋបន្តថាជាក់ស្ដែងកាលពីថ្ងៃទី13ខែវិច្ឆិកាឆ្នាំ2020ថ្មីនេះរដ្ឋបាលខេត្តព្រះសីហនុដឹកនាំដោយលោកគួចចម្រើនក៏បានចេញលិខិតមួយច្បាប់ចោទពលរដ្ឋរស់នៅភូមិអូត្រជាក់ចិត្តឃុំសំរងស្រុកព្រៃនប់ដែលចេញមុខការពារដីលំនៅឋាននិងដីកសិកម្មរបស់ខ្លួនពីការឈុកកំទេចផ្ទះនិងបំរុងរំលោភយកដីធ្លីរបស់ពលរដ្ឋ60គ្រួសារថាជាក្រុមជនអនាធិបតេយ្យពលរដ្ឋអះអាងថាចាប់តាំងពីអាណត្តិលោកគួចចម្រើនមកធ្វើជាអភិបាលខេត្តព្រះសីហនុគឺមិនដែលបានបញ្ចប់វិវាទដីធ្លីទៅតាមសហគមន៍មួយបានមួយករណីណានោះទេប៉ុន្តែផ្ទុយទៅវិញលោកគួចចម្រើនតែងតែបានបញ្ជាកម្លាំងប្រដាប់អាវុធចម្រុះនិងគ្រឿងចាក់ឲ្យទៅឈូសឆាយកំទេចផ្ទះប្លន់យកដីកសិកម្មនិងដីលំនៅឋានរបស់ពលរដ្ឋយកទៅឲ្យក្រុមហ៊ុនបុគ្គលមានអំណាចឬឈ្មោះមានទ្រព្យជាដើមមានដូចជាករណីទំនាស់ដីធ្លីនៅភូមិសុកសានសង្កាត់កោះរុងករណីទំនាស់ដីធ្លីនៅឃុំរៀមឃុំសំរងស្រុកព្រៃនប់និងឃុំអូត្រេសស្រុកស្ទឹងហៅជាដើមជាងនេះទៅទៀតលោកគួចចម្រើនថែមទាំងបានបញ្ជាកងកម្លាំងសមត្ថកិច្ចប្រដាប់ដោយអាវុធតាមចាប់ពលរដ្ឋដាក់គុកច្រវាក់និងប្រើប្រព័ន្ធតុលាការសម្រាប់គម្រាមកំហែងប្រជាពលរដ្ឋដើម្បីប្លន់យកដីជូនក្រុមហ៊ុននិងមន្ត្រីមានអំណាចជាបន្តបន្ទាប់ត្រង់ចំណុចនេះទាំងអ្នកខ្លាំមើលសិទ្ធិមនុស្សនិងពលរដ្ឋរស់នៅតាមសហគមន៍មានទំនាស់ដីធ្លីនៅខេត្តព្រះសីហនុចាត់ទុកទង្វើនិងសកម្មភាពដឹកនាំរបស់លោកគួចចម្រើនថាបានធ្វើឲ្យប៉ះពាល់ដល់មុខមាត់របស់លោកហ៊ុនសែនធ្ងន់ធ្ងរនិងបានអនុវត្តការងារផ្ទុយពីគោលនយោបាយរបស់ប្រមុខដឹកនាំបានដាក់ចេញនិងគ្មានសិលធម៌ក្នុងភាពជាអ្នកដឹកនាំទៅវិញម្ដងពីបញ្ហានេះពលរដ្ឋរស់នៅតាមសហគមន៍មានទំនាស់ដីធ្លីភាគច្រើននៅខេត្តព្រះសីហនុបានសំណូមពរទៅលោកហ៊ុនសែនគួរតែពិចារណាថាតើគួរទុកឬឲ្យលោកគួចចម្រើនបន្តធ្វើភ្ជុះភ្លៀងតាមបែបច្បាយខេត្តតាមទំនឹងដែលលោកគួចចម្រើនខ្លួនឯងធ្លាប់តាំងខ្លួនថាជាច្បាយខេត្តបងធំឬត្រូវដកចោលយ៉ាងនេះក្តី The Cambodia Daily នៅមិនទាន់អាចតាក់ទងលោកគួចចម្រើនអភិបាលខេត្តព្រះសីហនុដើម្បីបំភ្លឺជុំវិញការចាប់ប្រកាន់របស់ពលរដ្ឋបាននោះទេនៅថ្ងៃច័ន្ទទី23ខែវិច្ឆិកាឆ្នាំ2020នេះប៉ុន្តែកន្លងមកលោកគួចចម្រើនធ្លាប់លើកឡើងថាទីតាំងដីទាំងឡាយណាដែលមានបានកម្មសិទ្ធិឬមានច្បាប់ធ្វើវិនិយោគគឺរូបលោកមិនរីករាយក្នុងការការពារផលប្រយោជន៍ជូនបុគ្គលឬក្រុមហ៊ុននោះទេព្រោះជារឿងស្របច្បាប់កន្លងមកនេះលោកហ៊ុនសែនធ្លាប់ប្រកាសស្រែកឬឲ្យដកតំណែងរហូតដល់ផ្ដន់ទោសតាមច្បាប់ចំពោះមន្ត្រីរាជការទាំងឡាយណាដែលធ្វើទង្វើផ្ដេសផ្ដាសក្នុងពេលកំពុងកាន់តំណែងនោះ